ចក្រមត្រៀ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 មប្រុងព្រៀបប្រកួត Cambodia Fighter គុនខ្មែរគូទី1ដូចជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាម៉ាឡេស៊ីទឹកទី1 Round 1 អរគុណច្រើន Cambodia Fighter សូមស្វាគមន៍ការប្រកួតជាផ្លូវការសម្រាប់ការប្រកួតគូពិសេសទី1ទម្ងន់49គីឡូក្រាមបង្គោលក្រហមឌីមសារ៉ុនទម្ងន់49គីឡូក្រាមបង្គោលខៀវអាំសាមកពេលមេស៊ីតបស្ដាំជាការស្វាគមន៍តបស្ដាំសូមមកវិញចូលចាប់គ្រៀបជាបន្តទៀតជង្គង់ឆ្វេងស្រាលធាក់ស្ដាំទៅវិញកាច់ឲ្យដួលតែម្ដងបាទពីឌីមសារ៉ុនបាទអ្នកលេងគុនខ្មែរវ័យក្មេងត្រកូលអ្នកកាឡាថ្ងៃនេះបាទលោកកំពង់សមាងដុនមកផ្ដល់កម្លាំងចិត្តផ្ទាល់តែម្ដង បាទឈរទៅមុខតាត់ស្ដាំធ្ងន់ធ្ងន់ជាបន្តទៀតពីសុរិនថយបន្តិចប៉ុន្តែមិនជន់បាទជាបញ្ញាចោតដើរចូលបន្តិចអូយមកបើជើងនេះគឺធ្ងន់ឆ្ងាញ់ទាត់ប្រយោជន៍ជាបន្តទៀតធាក់ជួយជាបន្តទៀតបាទចរន្តអេសីចលោជួយពីឌីមសុរិនដើរចូលញាក់បាទថយបន្តិចពីកីឡាករម៉ាឡេស៊ីអាំសាទាត់ស្ដាំប៉ុន្តែអត់ដល់គោលដៅសងស្ដាំមកវិញលឿនៗពីបាទអាំសាកម្ពស់កម្អល្អបាទសាច់នេះក៏សុនំសំសួនបាទជាអ្នកបាទប្រយុទ្ធជឿសាច់ណាសុរិនថាទាត់ថែមទៀតពេលនេះហាក់ដូចជាមិនទាន់ធ្ងន់ទេបាទនៅមានកម្រិតដល់ហើយអាំសាតែទូលតាមសមបទាត់ស្ដាំធ្ងន់ធ្ងន់បាទចូលចាប់គ្រាចាក់ជង្គង់ស្ដាំរុញឲ្យដួលតែម្ដង បាទយ៉ាងណាក៏អរគុណដល់លោកគ្រូញ៉ាំក្តារបាទជួយទ្រដល់កីឡាករបាទដើរចូលតិចតិចពីសរុនដូរអេឡង់បន្តិចបាទសម្លឹងក្រោមតែទាត់បានខ្ពស់ណាស់កីឡាករម៉ាឡេស៊ីរុននេះឆ្វេងក៏បានស្ដាំក៏បានតែសរុនយើងក៏ដូចគ្នាហើយក៏ដើរចូលដើរចូលផ្ទះឆ្វេងតែសិនអត់ដល់ក៏ដើរលោកឆ្វេងខាងស្ដាំសងទៅវិញដើរចូលបន្តជាបន្តទៀតបាទជ្រុំជើងដើរចូលទាត់ឆ្វេងកាត់ចូលចាប់គ្នាជាបន្តទៀតរុញផ្ទប់នឹងសុវៀនចាក់សោទល់ទល់ហើយក៏កាច់ឲ្យដួលបាទអាចថាជាយុទ្ធសាស្ត្រមួយបាទគឺទាញកម្លាំងគូប្រកួតដែរដើរចូលជាបន្តទៀតចាប់គ្នាឲ្យក៏រុញចេញប៉ុនណែពុះកាយស្ដាំពីកលើពីសរុនចាប់ផ្ដើមមកធួនធួនហើយបាទចាប់ផ្ដើមមកធួនធួនអូយមកកែនេះបាទមកចូលគឺរសជាតិបាទស្រាលទៅសន្ទុនដូចកម្ពុជាឡាយយ៉ាងទាត់ណែកាប់គល់រំជួយម៉ែកបាទគឺដួលទៅទាំងទាំងជំហរតែម្ដងលោកឆ្វេងហើយក៏ធាក់ស្ដាំណែបាទជើងធាក់ចំផ្ទៃមុខដើរចូលជាបន្តទៀតលោកស្ដាំបាត់ដៃពីរទៀមស្រនចាក់ជង្គង់ស្ដាំទល់នឹងគល់ផ្លូវចាក់ឆ្វេងបាទលោកកញ្ញាកដាក៏ចាំញែកបាទត្រឹមតែទឹកទី1ប៉ុន្តែស្នៀតបាទគុណខ្មែរចេញមកហើយមិនថាតែផ្លែកែងមិនថាតែជង្គង់មិនថាតែការទាត់កណ្ដាប់ដៃជាដើមញាក់បន្តិចហើយក៏ទាត់ស្ដាំរន្ទះជើងជឿសម្បត្តិពីបង្គោលខៀវអាំសាដើរចូលទៅវិញពីសរុនទាត់ស្ដាំសងមកវិញទាត់ស្ដាំប៉ុន្តែកិច្ចផុតទាត់ស្ដាំក៏អត់ដល់គោលដៅដូចគ្នាបានត្រឹមបហើបហើហើយក៏ដើរចូលឆ្វេងម្ដាយសងមកវិញលឿនៗពីសរុនញាក់បន្តិចពីអាំសាទាត់កាប់គោលជើងក្រោមបាទចង់ដួលចង្កាប់ចង្កល់ស្ដាំដល់ត្រង់ជាបន្តទៀតកណ្ដាប់ដៃសបាទអនុចិត្តពីបង្គោលខៀវក្រហមរុញចេញជាបន្តទៀតបាទពេលវេលាក្នុងការប្រកួតទឹកទី1នេះក៏សល់មិនជាច្រើនដែរបាទរក្សាកម្លាំងដល់ចូលទាត់ឆ្វេងពីឌីមសរុនបាទកីឡាករអាំសាហាក់ដូចជាដួលច្រើនបាទនៅក្នុងទឹកទី1នេះទាត់ស្ដាំជាបន្តលោកស្ដាំដល់ត្រង់ពីសរុនបាទអស់ចំហក៏ ចាប់ទឹកទី1 ចាប់ទឹកទី1 អរលោកបាទគឺអ្នកឲ្យទឹកបាទអ្នកឲ្យទឹកហើយឥឡូវខ្ញុំទស្សនារូបភាពយឺតបលូកស្ដាំទៅពីអាំសាអោបគ្នាកន្លែងនេះជាប់ហើយក៏ទាញចាក់ជង្គង់មួយមួយជង្គង់តេះតេះកាច់ផ្ដួលរបស់សរុនសារុនបាទនេះទាត់មួយទៀតរបស់អាំសាសរុនថាស្រាលស្រាលណាបាទខ្ញុំបាទតេះជាមួយបងខ្ញុំខ្លាំងខ្លាំងជាងនឹងផងបាទទាត់ឲ្យខ្លាំងបន្តិចមកកែងបោះទៅកន្លែងនេះពីសរុនអអោបជាប់អាំសាថយហើយក៏ទាត់គេហៅថាចង្វាក់ស្របបកាត់ចំគល់ផ្លូវដួលជ្រុបទៅលើតាពីបាទហកក៏ដើរចូលជាបន្តពីសរុនសរុនដើរចូលទាត់កន្លែងនេះចូលកដៀកអមក៏រងលុកម្ដាយស្ដាំចូលពេញបាទកណ្ដាលភក្ត្រាតែម្ដងបាទទឹកទី2នឹងឈានមកដល់បន្តិចទីនេះហើយប្រិយមិត្តទាំងអស់គ្នានេះប្លង់ពីលើអាកាសពីបាទសង្វៀន Cambodia Fighter ស្អាតមែនទែនបាទទីតាំងនៅ បាទជិបផ្សារទំនើបបាទជីបម៉ុងបាទនៅបាទបរិវេណបាទជីបម៉ុង នៅទឹកចេញក្រៅ បាទអ្នកទឹកចេញក្រោយទឹកទី2បានបាទមកដល់ហើយសង្វៀន Cambodia Fighter Cambodia Fighter គុនខ្មែរគូទី1ដែលឆ្កុំមិត្តភាពអន្តរជាតិរវាងកម្ពុជាម៉ាឡេស៊ីទឹកទី2 Round 2 ទឹកទី2 Round 2 Cambodia Fighter អាំសាបង្គោលខៀវបង្គោលក្រហមសរុន ដើរចូលពីអាំសាលូកស្ដាំទាត់ឆ្វេងរបស់សរុនចូលកដៀតក្អមអទាត់មួយទៀតពីរបស់កែងកែងចាក់ជង្គង់ជ្រឹបជង្គង់ថែមទៀតពីសរុន3ជង្គង់ជាប់ជាប់គ្នាក្រោយពីបាទចូលមកកាន់ទឹកទី2សរុនបាទគេហៅថាបាទអ្នកលេងតកោបាទឌីមណាឌីមសរុំឌីមបាទសរុនអីចឹងទៅអូឥឡូវសុំទោសមួយសិនពីអាំសាអាំសាដាក់អធិស្ឋានសម្លាញ់ហើយមិនមានចេតនាទេដើរចូលជាបន្តពីសរុនសរុនក៏ធាក់មួយលូកស្ដាំចូលម្ដាយកន្លែងនេះអូពីបាកាដើរចូលជាបន្តទៀតដើរចូលមួយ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 ទាត់គល់ផ្លូវលឹបទាត់កន្លែងនេះអូក្រៀកក្រៀកក្រៀកកាច់កាច់លោកគ្រូយ៉ាងណាលោកគ្រូសេនសុធាបំបែកព្រោះថាមិនឲ្យការដួលទៅលើតពីនឹងការអោបបាទគ្នាបែបនេះព្រោះថាបើអាចនឹងគ្រោះថ្នាក់អោទាត់ថែមពីបាទសរុនសរុនដើរចូលមួយមួយសិនចលោទាត់មួយទៀតរបស់សរុនសរុនដើរចូលអាយ៉ាអាយ៉ាសរុនឃើញហើយទាត់របស់សរុនមួយទៀតអូយ បង្គោលស1 2 3 4 5 6 7 8បន្តការប្រកួត បន្តការប្រកួតទីនេះបានបាទសរុនបាទសរុនដើរចូលទាត់គល់ផ្លូវមួយទៀតទាត់ថែមរបស់សរុនមួយទៀតអូយបាទខ្ញុំមិនចេះ បង្គោលស បាទ 1 រាប់ជាលើកទី 3 4 5 6 7 8បន្តការប្រកួត 2បន្តការប្រកួតជាបន្តទាត់ទៀតពីសរុនអត់ទាត់ថែមមួយទៀតរបស់សរុនកាច់កាច់ចាត់កងរបស់សរុនតាមជង្គង់តាមទៀតបោកមនុស្សអូយបាទកន្លែងណាក៏បានដែរបាទសរុនលើក្រោមមកត្រៃទាត់ថែមមួយទៀតអទាត់ថែមមួយទៀតចប់សោបគ្រប់ហើយ បាទសរុនទីបំផុតធ្វើបានហើយសម្រាប់គូបើកឆាអាយ៉ាបើកឆាមកបាទដូចជាលឿនណាស់បើកឆាបាទដូចជាលឿនបាទទស្សនាការប្រកួតក៏ដូចជារូបភាពយឺតៗសរុនកវីមួយសិនអរំមកកវីលីអូទាត់មកជើងស្ដាំរបស់សរុនសរុនបាទទាត់ពេញពេញល្អណាស់បាទនេះลูกទឹកលើនេះទាត់មួយទាត់ហើយក៏ដើរចូលទៀតពីសរុនបាទទាត់ថែមមួយទៀតបាទណែបាទអូយបាទសរុនល្អមែនតើបាទល្អមែនតើបាទពីសរុនបននេះទាត់ថែមមួយបាទសរុនទៅបន្តជាបន្តទៀតអទាត់មួយទៀតទាត់ហើបតែម្ដងបាទទាត់ហើបតែម្ដង បង្គោលក្រហមឌីមសរុនឈ្នះកីឡាករបង្គោលខៀវដល់បង្គោលខៀវលោកអញ្ញាកដាប្រជុំក្នុងទឹកទី2។